មានអត់មែន? ធម្មតាធម្មតាមិនចំណែនមែន? អើយគ្មានណាទៅចំណែនឯងគ្រាន់តែគិតពីសុវត្ថិភាពឯងហ្នឹងណាហើយណាមួយឃើញគេពងល្បីរឿងមេរោគអេដផង។ អញ្ចឹង? ហឹម។ អញ្ចឹងគ្នាគួរធ្វើមិនទៅ? បើឯងចង់ណាត់ជួបដោយមិនជាប់ចំណងណាឯងទៅប្រើប្រាស់ PrEP។ PrEP នឹងអីគេទៅចេះប្រើប្រាស់ប្រយ័ត្នប៉ះពាល់ហ៎។ វាគឺជាថ្នាំការពារមេរោគអេដវាមានប្រសិទ្ធភាពរហូតដល់98%ណោះដែលបានទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកនិងអនុញ្ញាតដោយក្រសួងសុខាភិបាលតាំងពីឆ្នាំ2019ម៉េះហ៎ហើយអ្នកប្រឈមមុខភាគច្រើនណាគេប្រើប្រាស់ PrEP ហ្នឹងសប្បាយសប្បាយហើយសុវត្ថិភាពទៀត។ តិចគេគិតថាយើងមនុស្សខូចខលមានដៃគូច្រើនទៅបានប្រើប្រាស់ PrEP នឹង។ PrEP នេះគឺផ្ដល់ជូននូវឥតគិតថ្លៃគ្មានការរើសអើងហើយរក្សាការសម្ងាត់បំផុតហើយគ្មានអ្នកគេដឹងទេដូច្នេះពេលដែលយើងប្រើប្រាស់ PrEP វាការពារយើងឲ្យមានសុវត្ថិភាពជានិច្ចនិងជឿជាក់លើខ្លួនឯងនិងអស់បារម្ភ។ ឲ្យឯងប្រើដែរមកអញ្ចឹង? ចង់ប្រើមែន? ហ្នឹងហើយ។ តោះទៅមួយគ្នាមកអញ្ចឹង។ អឺតោះ។ ទាំងអង្គមានឈ្មោះអឹមស្តាយហើយយើង នៅ សប្ ទីនេះហ่ะគឺយើងផ្ដល់សេវា PrEP លេប PrEP ចាក់។ PrEP លេបយើងលេបមួយថ្ងៃមួយគ្រាប់ជារៀងរាល់ថ្ងៃឬមួយក៏ពីមួយមួយទៅតាមតម្រូវការហើយ PrEP ចាក់វិញយើងចាក់រាល់2ខែម្ដងហើយប្រសិទ្ធភាពខ្ពស់ការពារមេរោគអេដបានដូចគ្នា។ឯងចង់ប្រើមួយណាដែរ? គ្នាប្រហែលជាយក PrEP ចាក់ហើយដោយសារអាសាភ្លេចណា។ មានអីល្អតាឥឡូវចូលក្នុងហើយចឹងការមកទទួលសេវា PrEP មានភាពងាយស្រួលឆាប់រហ័សមិនចាំយូរជាដំបូងអ្នកត្រូវចុះឈ្មោះបន្ទាប់មកជួបជាមួយអ្នកប្រឹក្សាយោបល់រួចធ្វើតេស្តមេរោគអេដពីព្រោះអ្នកទាំងអស់គ្នាត្រូវតែមានលទ្ធផលតេស្តមេរោគអេដអវិជ្ជមានទើបអាចប្រើប្រាស់ PrEP បាន។បន្ទាប់ពីធ្វើតេស្តរួចអ្នកទាំងអស់គ្នាអាចទទួលបាន PrEP បានហើយប្រញាប់ឡើងជួយតំណភ្ជាប់ខាងលើនេះដើម្បីកក់សេវា PrEP ឥឡូវនេះឬមួយក៏តាក់ទងមកព័ត៌មានបន្ថែមតាមលេខទូរស័ព្ទដូចខាងក្រោម។